ទស្សនិកជនជាទីមេត្រីថ្លែងនៅចំពោះមុខប្រជាជនកម្ពុជារាប់រយនាក់នៅព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2020សម្តេចលោកចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថាជំងឺកូវីដ-19ថ្មីនៅក្នុងប្រទេសកម្ពុជាត្រូវបានបិទបញ្ចប់បន្ទាប់ពីបរិសុទ្ធជនជាតិចិនម្នាក់ដែលបានឆ្លងវីរុសនេះដែលធ្វើដំណើរមកពីទីក្រុងវូហាននៃខេត្តហូប៉ៃរបស់ប្រទេសចិនត្រូវបានព្យាបាលជាសះស្បើយបញ្ជាក់នៅចំពោះមុខប្រជាជនកម្ពុជារាប់រយនាក់សម្តេចនាយកចៅហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសថាជំងឺកូវីដ-19ថ្មីនៅក្នុងប្រទេសកម្ពុជាត្រូវបានបិទបញ្ចប់បន្ទាប់ពីបរិសុទ្ធជនជាតិចិនម្នាក់ដែលមកពីទីក្រុងវូហានខេត្តហូប៉ៃប្រទេសចិនមានផ្ទុកវីរុសនេះត្រូវបានព្យាបាលជាសះស្បើយនិងអនុញ្ញាតឲ្យត្រឡប់ទៅប្រទេសកំណើតវិញនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2020ការប្រកាសបែបនេះរបស់ប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានធ្វើឡើងនៅព្រឹកថ្ងៃទី11ខែកុម្ភៈឆ្នាំ2020ក្នុងឱកាសសម្តេចបានអញ្ជើញពិធីបើកការដ្ឋានស្ដារនិងសាងសង់ផ្លូវជាតិលេខ2និងលេខ22ប្រវែងសរុបជាង72គីឡូម៉ែត្រចាប់ពីរង្វង់មូលតាខ្មៅដល់អូរចំបក់ឆ្លងកាត់រាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តតាកែវសម្តេចនាយកហ៊ុនសែនអគុណនិងកោតសរសើរដល់ក្រសួងសុខាភិបាលក៏ដូចជាអាជ្ញាធរទីកន្លែងទាំងអស់ដែលបានចាត់វិធានការប្រឹងប្រែងទប់ស្កាត់ចំពោះការចម្លងវីរុសកូវីដ-19ថ្មីដល់ប្រជាជនកម្ពុជាជាមួយគ្នានេះដែរសម្តេចក៏រីករាយដែលឃើញប្រជាពលរដ្ឋចូលរួមក្នុងពិធីនៅថ្ងៃនេះมันមានពាក់ម៉ាស់រហូតធ្វើឲ្យម៉ាស់ឡើងថ្លៃដែលតម្រូវឲ្យសម្ដេចថ្លែងសារផ្ញើជូនប្រជាជនកម្ពុជាចំពោះបញ្ហាវីរុសកូវីដ-19ដើម្បីកុំឲ្យពួកគាត់មានការព្រួយបារម្ភចំពោះករណីនេះសម្ដេចនាយកហ៊ុនសែនបានប្រកាសយ៉ាងដូចនេះថាឥឡូវនេះមកដល់ម៉ោងត្រឹមនេះករណីកូវីដ-19ត្រូវបានបញ្ចប់នៅកម្ពុជាដោយសារតែជនជាតិចិនដែលមកពីខេត្តវូហាននោះគាត់បានចេញពីមន្ទីរពេទ្យពីថ្ងៃពីម្សិលហើយតាមគម្រោងថ្ងៃនេះគាត់នឹងចាកចេញពីកម្ពុជាទៅប្រទេសចិនវិញទៅប្រទេសចិនវិញថ្ងៃហ្នឹងម្សិលមិញឯអាដាមមកមុនហិញទៅទទួលស្វាគមន៍ផ្ទាល់ពីគាត់ដែលគាត់ចាកចេញពីមន្ទីរពេទ្យនេះជាកាយវិការយកចិត្តទុកដាក់របស់យើងចំពោះគាត់ទទួលបានការឆ្លងនៅអាជំងឺហ្នឹងពួកគាត់ចេញមកពីវូហានចេញមកពីវូហានហើយយើងយកចិត្តទុកដាក់ព្យាបាលគាត់ឥឡូវគាត់បានជាសះស្បើយម្សិលមិញឃើញជូនបាច់ផ្កាអីចំពោះគាត់បងអញ្ចឹងឮថាថ្ងៃហ្នឹងគាត់នឹងចាក់ចេញគាត់នឹងចាក់ចេញអញ្ចឹងទេពិតប្រកបទៅវាស្អីពិតប្រកបជំងឺកូវីដ-19អត់តន់មានឆ្លងចំពោះពលរដ្ឋខ្មែរណាម្នាក់តើសោះប៉ុន្តែបែរជានាំគ្រាភ័យខ្លាចក្រោមការបំពុលព័ត៌មានរបស់ពួកអកតេឬពួកកលខូចពួកខលខូចលើការចាក់ស្រែងឥឡូវនេះតាមមានប្រជាជនណាម្នាក់ដែលមានបញ្ហាអាកូវីដ-19ហ្នឹងបន្ថែមពីនេះសម្តេចនាយកចៅហ៊ុនសែនក៏បានកោតសរសើរចំពោះរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាដែលបានយកចិត្តទុកដាក់ពីបញ្ហាសុខទុក្ខរបស់ជនជាតិម្នាក់តាំងពីទទួលព័ត៌មានថាមានផ្ទុកវីរុសកូវីដ-19ថ្មីរហូតបានជាសះស្បើយពីវីរុសនេះវិញរហូតទទួលស្វាគមន៍ដោយផ្ទាល់ក្រោយពីបរិសុទ្ធជនជាតិចិននេះបានចេញពីមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុសម្តេចចាត់ទុកថានេះជាកាយវិការយកចិត្តព្យាបាលអ្នកជំងឺដោយវីរុសកូវីដ-19ថ្មីនេះនៅក្នុងប្រទេសកម្ពុជាឲ្យជាសះស្បើយផងដែរ
គឺជាករណីវីរុសកូវីដ-19ថ្មីលើកដំបូងហើយនៅក្នុងប្រទេសកម្ពុជាខណៈដែលមេរោគនេះបានរីករាលដាលដល់ប្រទេសជាច្រើននៅលើពិភពលោកបញ្ជាក់នៅចំពោះមុខប្រជាជនកម្ពុជារាប់រយនាក់សម្ដេចប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបានឲ្យដឹងថាបញ្ហាពិតប្រាកដជំងឺកូវីដ-19អត់ទាន់មានឆ្លងដល់ប្រជាពលរដ្ឋខ្មែរណាម្នាក់ទាល់តែសោះក៏ប៉ុន្តែបែរជាមានប្រជាពលរដ្ឋខ្មែរមួយចំនួននាំគ្នាភ័យខ្លាចក្រោមការបំពុលព័ត៌មានរបស់ពួកអកតេពួកខលខូចឬជនឱកាសនិយមមួយចំនួនតូចទៅវិញក៏ប៉ុន្តែទោះជាយ៉ាងណាសម្ដេចតេជោក៏បានលើកឡើងថាទោះបីអត់មានបញ្ហាពីជំងឺកូវីដ-19ក៏មានបញ្ហាជំងឺផ្សេងៗដែរនៅលើពិភពលោកយើងនេះដូចជាជំងឺគ្រុនផ្ដាសាយធំហើយបើតាមអង្គការសុខភាពពិភពលោកបានឲ្យដឹងថានៅក្នុងមួយឆ្នាំមួយឆ្នាំមានមនុស្សស្លាប់ពី20ទៅ30ម៉ឺននាក់ឯណោះហើយនៅមានជំងឺផ្សេងៗទៀតជាដើមសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាទោះបីមិនមានជំងឺកូវីដ-19តែប្រជាពលរដ្ឋទាំងអស់ទូទាំងប្រទេសកម្ពុជាក៏ត្រូវតែនាំគ្នាថែរក្សាអនាម័យព្រោះជំងឺផ្ដាសាយនិងជំងឺផ្សេងៗក៏ឆ្លងដែរក្នុងឱកាសនោះសម្ដេចតេជោហ៊ុនសែនក៏បានរំលឹកឡើងថានៅក្នុងដំណើរទស្សនកិច្ចនៅចិនរបស់សម្ដេចព្រមទាំងគណៈប្រតិភូកម្ពុជាដែលមានរយៈពេលខ្លីតែបានពិភាក្សាជាច្រើនលើជំងឺកូវីដ-19ហើយជំងឺកូវីដ-19នៅប្រទេសចិនជារឿងតិចតួចតែរឿងធំគឺការរើសអើងនិងការភ័យខ្លាចសម្រាប់ប្រទេសដទៃក៏បញ្ជាក់ថាលោកចាចិនហ៊ូអាយុ60ឆ្នាំបានធ្វើដំណើរមកពីទីក្រុងវូហានជាមួយក្រុមគ្រួសារ3នាក់ទៀតមកដល់ក្រុងព្រះសីហនុប្រទេសកម្ពុជាកាលពីថ្ងៃទី23ខែមករាឆ្នាំ2020បន្ទាប់ពីមកដល់រយៈពេល2ថ្ងៃលោកមានអាការៈក្អកក្តៅខ្លួនខុសធម្មតាហើយត្រូវបានមន្ត្រីសុខាភិបាលយកសំណាក់បំពង់កទៅពិនិត្យឃើញថាគាត់មានជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីកូវីដ-19នៅថ្ងៃទី27ខែមករាឆ្នាំ2020ព្រមទាំងដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុក្រសួងសុខាភិបាលបានបញ្ជាក់ផងដែរថាសម្រាប់ក្រុមគ្រួសាររបស់បរិជនជាតិចិនរូបនេះ3នាក់ផ្សេងទៀតក៏ត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅជួបជុំគ្រួសារក្រោយពីពួកគេត្រូវបានតាមដាននិងរកឃើញថាពុំមានរោគសញ្ញាវីរុសកូវីដ-19រហូតមកដល់ថ្ងៃនេះ